ការប្រកួតបន្តការប្រកួតចូលមួយដៃមួយដៃទៀតហើយពីរដៃបីដៃបួនដៃប្រាំដៃអូប្រាំមួយដៃធឿនធីរ៉ាបាប្រាំពីរដៃហើយធឿនធីរ៉ាទាត់មួយជើងកណ្ដាប់ដៃមួយដៃទៀតធឿនធីរ៉ាទាត់មួយជើងរបស់ធីអាកូទាត់មួយជើងរបស់ធឿនធីរ៉ាកែរបស់ធឿនធីរ៉ាចាប់បានមួយដៃចូល3 1បាទបន្តមកទៀតវត្តមានរបស់អាដាមវាសធាស្វាមីបលុចជំទាវអគ្គនាយិកាក្រុមហ៊ុនតានក្រុមឧបត្ថម្ភជូនដល់កីឡាករធឿនធីរ៉ាចំនួន2លានរៀលបាទតាឥឡូវនេះមកទស្សនាធីអាកូនិងធឿនធីរ៉ាធឿនធីរ៉ាធីអាកូច្រត់ឫស្សីមួយរបស់ធីអាកូធឿនធីរ៉ាលើកជើងមួយពីរតែអត់ចេញទាត់ជើងក្រោមកាត់គល់រំជួយម៉េចច្រត់ឫស្សីចាប់ជើងរបស់ធីអាកូបាទចាប់បានចាប់បានចាប់បានលើកប្រុងផ្ដួលតែមិនបានទេធីអាកូទប់ចំហបានល្អទាត់ជើងក្រោមរបស់ធីអាកូតាត់ខាងក្នុង1ទៅ1មកតាត់មួយជើងកាប់គោរំជួយមេរបស់ធឿនធីរ៉ាធីអាកូប្រេស៊ីលធឿនធីរ៉ាកម្ពុជាមួយដៃចូល3 4 5 6 7 8អូបន្តការប្រកួតបន្តការប្រកួតចូលមួយដៃមួយដៃទៀតហើយពីរដៃបីដៃបួនដៃប្រាំដៃអូប្រាំមួយដៃធឿនធីរ៉ាបាប្រាំពីរដៃហើយធឿនធីរ៉ាទាត់មួយជើងកណ្ដាប់ដៃមួយដៃទៀតធឿនធីរ៉ាទាត់មួយជើងរបស់ធីអាកូទាត់មួយជើងរបស់ធឿនធីរ៉ាកែរបស់ធឿនធីរ៉ាចាប់បានអត់ទាត់ធ្វើអីទេអូហយទាត់មួយជើងរបស់ធីអាកូអត់អាចស្រ័យធឿនធីរ៉ាកែធឿនធីរ៉ាចាប់បានអូហយកណ្ដាប់ដៃរបស់ធឿនធីរ៉ាសងរបស់ធីអាកូតើជាក្រៅមួយរបស់ធឿនធីរ៉ាប្រខ័ណ្ឌពុសិលាចេញក្បាច់ហើយធីអាកូទប់ចំហវិញបានហើយរក្សាចំហវិញបានហើយដាល់ជូលមួយដៃរបស់ធឿនធីរ៉ាកងមាសបានពិសីវៀនរបស់ភេសជ្ជៈ7កំពុងវើកមួយដៃទៀតសអនិច្ចិតញាក់មួយប្រខាន់ពុសលាអូយរបស់ធឿនធីរ៉ាទាត់ជើងក្រោមរបស់ធឿនធីរ៉ាទាត់ជើងក្រោមរបស់ធីអាកូកាត់គល់រំជួយម៉ែកចាប់ទឹកទី1 and of course ចាប់ទឹកទី1ប្រដាល់គុនខ្មែរគូទីប្រភេទជាគូដណ្ដើមខ្សែវត្តលំដាប់ពិភពលោក IPCC World Championship ទឹកទី2 round 2ទឹកទី2 round 2ធឿនធីរ៉ាធីអា
ពេលស្យ៉ាប់ពើកំឡុងវើច្រត់មួយជើងរបស់ធឿនធីរាដើរចូលដើរចូលពីធីអាគូធីអាគូរក្សាចំហបានវិញហើយទាត់មួយជើងរបស់ធីអាគូកណ្ដាប់ដៃចូលក្បាលពួរចាប់ជាប់ចាក់ជង្គង់ទៅមកកាច់របស់ធីអាគូចាច់មកវិញរបស់ធីរាកែអើយទាត់មួយជើងមួយដៃរបស់ធីអាគូចូលក្បាលពួរធឿនធីរាចូលតិចតិចកណ្ដាប់ដៃរបស់ធីអាគូទាត់ជើងក្រោមរបស់ធឿនធីរាតែជើងក្រោមមួយទៀតញួចមួយញ៉ាំវើកបង្កើនធម្មពលអត់ឈប់ឈរគោះវើកគោះឈ្នះគោះឈ្នះកណ្ដាប់ដៃមួយចូលក្បាលពួររបស់ធីអាគូចូលមួយដៃពេញភក្ត្រាសអនិច្ចិតអាចោតទាត់ជើងក្រោមមួយរបស់ធីអាគូមួយដៃរបស់ធឿនធីរាសអនិច្ចិតរកច្រកផ្ដាច់មិនទាន់ឃើញទេលួយអញ្ញាកណ្ដាប់បាក់សមឿនស្រែវៃមួយដៃទៅមួយដៃមកចូលដៃរបស់ធីអាគូទាត់ជើងក្រោមរបស់ធឿនធីរាច្រកឫស្សីមួយរបស់ធីអាគូគុនខ្មែរគុនខ្មែរ from Cambodia original ប្រខ័នពូសិឡាវៃកែមួយស្ទាំងឆាប់ច្រត់ឫស្សីមួយរបស់ធឿនធីរាទៀតបាមួយដៃចូលក្បាលពោះមួយដៃទៀតរបស់ធឿនធីរាដើរចូលមិនទាន់ធ្វើផ្លាយទេតម្រៃថ្វាយផ្ការបស់ធីអាគូធីអាគូដើរចូលពីធីអាគូមួយដៃចាប់ជាប់ចាក់ជង្គង់ចាប់កាច់លាក់ខ្ទាស់បារហើយមកលួយអញ្ញាកណ្ដាប់ម៉ាក់សមឿនញ៉ែចេញដើរចូលឆក់ដៃមួយរបស់ធីអាគូអូយមកដៃប៉ើងឆក់សងមកវិញសអនចិត្តឆក់មួយទៀតតែអត់ដល់ទេញូចូលរបស់ធីនធីរាបាទធីនធីរាប្រុងចូលទៅបុកកែងតែធីអាគូបណ្ដាប់ដៃរបស់ប្រច័នឆក់មួយចប់ទឹកទី2 World Championship ទឹកទី3 Round 3បាទចឹងអ្វីដែលសំខាន់មានសន្តិភាពទៅមានថ្ងៃនេះកីឡារួមក្នុងសន្តិភាពបាទតោះចូលដល់សន្តិភាពបន្តទៀត